រដ្ឋាភិបាលបានអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធទៅកាន់បណ្ដាខេត្តមាត់សមុទ្រកាន់តែទំនើបនិងកាន់តែសម្បូរបែបដើម្បីទាក់ទាញភ្ញៀវទេសចរជាតិអន្តរជាតិនិងវិនិយោគិនទៅកាន់តំបន់មាត់សមុទ្រកាន់តែច្រើនជាក់ស្ដែងរហូតមកដល់ពេលនេះគេអាចធ្វើដំណើរទៅកាន់តំបន់សមុទ្រនីខេត្តប្រសេនុបានតាមរយៈផ្លូវជាតិដែលមានពីមុនមកស្រាប់រួមមានដូចជាផ្លូវជាតិលេខ4ផ្លូវលបឿនលឿននិងផ្លូវដែកជាដើមដោយឡែកនៅពេលអនាគតឆាប់ៗនេះក្រោយគម្រោងប្រជិះហ្វូណនដែលចូលសាងសង់រួចនោះនឹងមានមជ្ឈបាយធ្វើដំណើរថ្មីមួយទៀតទៅកាន់តំបន់សមុទ្រគឺតាមផ្លូវទឹកដែលអាចតភ្ជាប់ពីភ្នំពេញកណ្ដាលតកែវទៅកាន់ខេត្តកែបកំពតនិងខេត្តព្រះសីហនុដូច្នេះហេដ្ឋារចនាសម្ព័ន្ធទៅកាន់តំបន់សមុទ្រនឹងកាន់តែមានច្រើនសម្បូរបែបបន្ថែមទៀតសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានមានប្រសាសន៍ថានៅពេលប្រជិះហ្វូណនដែលចូលសាងសង់រួចប្រជាពលរដ្ឋកម្ពុជាដែលចង់ទៅលេងនិងកំសាន្តនៅបណ្ដាខេត្តជាប់សមុទ្រជាពិសេសខេត្តកែបនិងកំពតនឹងមានជម្រើសធ្វើដំណើរច្រើនពេលនោះបងប្អូនប្រជាពលរដ្ឋអាចធ្វើដំណើរតាមផ្លូវជាតិដែលបានសាងសង់រួចរាល់បងប្អូនអាចធ្វើដំណើរតាមរថភ្លើងហើយបងប្អូនក៏អាចធ្វើដំណើរតាមផ្លូវទឹកតាមព្រែកជីករបស់យើងនឹងអាចចាត់ទុកថាជាការជិះទូកកំសាន្តតាមព្រែកជីកថ្មីរបស់យើងផងដែរសម្ដេចធិបតីបានលើកឡើងថាគម្រោងព្រែកជីកហ្វូណនដេជូនឹងបើកការដ្ឋានសាងសង់ជាផ្លូវការនៅថ្ងៃទី5ខែសីហាឆ្នាំ2024ខាងមុខនេះដើម្បីបញ្ចប់មន្ទិលរបស់មហាជនទាំងក្នុងនិងក្រៅប្រទេសដែលចោទសួរថាតើគម្រោងព្រែកជីកហ្វូណនដេជូអាចចេញជារូបរាងដែរទេថ្មីៗនេះដែរសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតក៏បានបង្ហើបពីផែនការក្នុងការសាងសង់ផ្លូវជិះកង់តភ្ជាប់ពីខេត្តកែបរហូតដល់ខេត្តកោះកុងស្របតាមឆ្នេរសមុទ្រកម្ពុជាដើម្បីទាក់ទាញភ្ញៀវទេសចរជាតិអន្តរជាតិក៏ដូចជាបង្កើតព្រឹត្តិការណ៍នានារួមមានការជិះកង់ដើម្បីសម្រស់ធរស្វែងរកថវិកាជួយមន្ទីរពេទ្យគុណធបុប្ផានិងមន្ទីរពេទ្យកុមារនានាផងដែរតាមរយៈមធ្យោបាយធ្វើដំណើរកាន់តែសម្បូរបែបការធ្វើដំណើរទៅកាន់តំបន់ឆ្នេរកាន់តែងាយស្រួលបាននឹងកំពុងទាក់ទាញវិនិយោគិនភ្ញៀវទេសចរជាតិអន្តរជាតិទៅកាន់តំបន់សមុទ្រដែលរួមមានកំពតកែបនិងព្រះសីហនុនិងកោះកុងក៏កាន់តែខ្លាំងហើយនឹងធ្វើឲ្យតំបន់សមុទ្រកាន់តែមានការអភិវឌ្ឍស្របទៅតាមផែនការយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលដែលកំណត់យកតំបន់ឆ្នេរជាគោលដៅអភិវឌ្ឍមួយ។